ติมเมกาสนาสมระบาดอันยาโถตระบงองค์ประชีพประวัติได้ตะเลงคางขาดประสัยหนุคือปัญหาสำรามโดยได้ยึดบ้านเล็กลางจังทาจองสัปดาห์ประมาณสัปดาห์ก็ลงตนได้ต่างปีบางดำเนินการเพลินหรือบุญเลื่อนจิตสัตว์หรือบ้องต่างปีดำคายตุลาหมอกองค์ประชีพประวัติชราอันเหมือนเดิมขนมเรียกว่าจองสัปดาห์เชียงดับเมินเนี่ยไอ้เหรอกอดถือดำเนินตะเลงกำซานในขนมขาดประสัยหนุជាការថាជាសន្ទុះកានឡើងមួយច្រើនមែនតើពីព្រោះថាភ្ញៀវគាត់ចង់សាក់លបងផ្លូវលបឿនលឿនផងហើយម្យ៉ាងហើយថារចនាសម្ព័ន្ធនៅក្នុងខេត្តប្រសិទ្ធិអនុនឹងក៏ស្អាតហើយមួយវិញទៀតមកកូវីដប្រហែលជាជាង2ឆ្នាំមកនេះបងប្អូនខ្លះអត់ដែលបានទៅកំពង់សោមសោះអញ្ចឹងសិនចំនួនកានឡើងយ៉ាងគំហុកនៃភ្ញៀវទៅលេងខេត្តប្រសិទ្ធិអនុនេះក៏ធ្វើឲ្យបរិស្ថាននៅនោះហើយការហៅថាគម្រាមកំហែងតិចដែរបងប្អូនយើងមួយចំនួនគាត់ទៅក្រាលគាត់ទៅចងរឹងចងអីតែអត់អត់មានហាមគាត់ទេបងប្អូនព្រោះឆ្នេរនេះគឺរដ្ឋបាលខេត្តរដ្ឋាភិបាលធ្វើជាកន្លែងសាធារណៈមិននឹងអនុញ្ញាតឲ្យបងប្អូនអ្នកលក់ទៅផ្ដាច់មុខផងណាបាទគឺទុកឆ្នេរនឹងឲ្យបងប្អូនយើងទៅគាត់អាចក្រាលកន្ទែលហូបជុំគ្រួសារបានប៉ុន្តែចំណុចមួយគឺថារឿងសម្រាមបងប្អូនសូមឲ្យបងប្អូននឹងគឺថាវិកខ្ចប់ទុកដាក់សម្រាមថែរក្សាបរិស្ថានទាំងអស់គ្នាឲ្យបានត្រឹមត្រូវដើម្បីជាប្រយោជន៍សម្រាប់វិស័យទេសចរជូនដល់ពលរដ្ឋទូទាំងប្រទេសហើយក៏ជាមុខមាត់សម្រាប់បងប្អូនខ្មែរយើងនៅពេលដែលភ្ញៀវបរទេសគេមកលេងដែរអញ្ចឹងបើតាមលោកអឡុងអ៊ីម៉ងអភិបាលរងនឹងជាអ្នកនាំពាក្យសាលាខេត្តព្រះសីហនុបានប្រាប់ឲ្យដឹងមកថាដើម្បីចូលរួមថែរក្សាអនាម័យបរិស្ថានគណៈដែលភ្ញៀវដែលទៅលេងខេត្តចាំមានការកើនឡើងកម្ពុជាបានដាក់សំណើកសាងផ្លូវលបឿនលឿនចាអ្នកដំណើរគាត់បានស្នើដែរហើយក្នុងនោះគឺថារដ្ឋាភិបាលក៏បានដាក់សំណើការសាក់លបងផ្លូវលបឿនលឿននេះអាជ្ញាធរខេត្តបានពង្រាយដែរធុងសំរាមនេះច្រើនកន្លែងសម្រាប់ឲ្យបងប្អូនងាយទុកដាក់ឲ្យបានល្អហើយញែកជាពិសេសគឺថាសម្រាប់ណាជាសម្រាប់ផ្លាស្ទិកសម្រាប់ណាជាសបកដបសបកកំប៉ុងឲ្យដាច់ដីឡៃពីគ្នាដូច្នេះហើយខេត្តស្នើឲ្យប្រជាពលរដ្ឋនិងភ្ញៀវទាំងអស់ចូលរួមទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវរក្សាអនាម័យបរិស្ថានលើកកម្ពស់សុខភាពទីក្រុងស្អាតដើម្បីជំរុញកំណើនទេសចរក៏ដូចជាសេដ្ឋកិច្ចជាតិអភិបាលគួចម្រើនលោកបានណែនាំឲ្យរៀបចំធ្វើធុងសំរាមរៀង design ទៅរៀងជាដបនេះគឺដើម្បីចង់បញ្ញាក់ស្មារតីរបស់សាធារណជនក៏ដូចជាភ្ញៀវទេសចរនៅតាមបណ្ដោយឆ្នេរនេះគឺថាសូមឲ្យចូលរួមទីមួយកាត់បន្ថយការប្រើប្រាស់ plastic ហើយជាពិសេសគឺថង់ plastic ក៏ដូចជាដបទឹកសុទ្ធអីជាដើមអាចថាកាត់បន្ថយការប្រើប្រាស់ជាអតិបរមាតាមតែអាចធ្វើទៅបានពេលដែលប្រើប្រាស់រួចសូមយកមកចូលនៅក្នុងធុងសំរាមរូបដបហ្នឹងពីព្រោះដើម្បីព្យាយាមបញ្ញាក់ស្មារតីសាធារណជនឲ្យបានដឹងថាសារៈសំខាន់នៃការញែកសំរាមហ្នឹងអញ្ចឹងធុងសំរាមរូបដបហ្នឹងគឺយើងបានរៀបចំយូរគួរសមដែរហើយហើយឥឡូវនេះបានចាប់ផ្ដើមដាក់ដំណើរការទៅតាមបណ្ដោយឆ្នេរអូជាទៀលឆ្នេរអូត្រេសយើងនេះឯងហើយក៏វាគបជួនជាមួយនឹងវត្តមានរបស់អ្នកទេសចរក្នុងស្រុករបស់យើងជានិន្នាការមួយយើងឃើញថាថ្មីនៅពេលដែលបានដាក់ឲ្យដំណើរការមិនយកកម្រៃប្រសិនផ្លូវលបឿនលឿនពេញប្រសិទ្ធនេះបាទអញ្ចឹងឲ្យទៅចុងសប្តាហ៍ឃើញថាប្រជាពលរដ្ឋមកលំហែកំសាន្តច្រើនអញ្ចឹងក៏ពេលនេះក៏ជាជ្រៀតឱកាសមួយក៏ស្នើសុំឲ្យអ្នកទេសចរសាធារណជនទាំងអស់បានយល់ដឹងហើយនឹងសូមរួមគ្នាថែរក្សាអនាម័យបរិស្ថានរបស់យើងឲ្យបានល្អបានដឹងអំពីការទុកដាក់សំរាមឲ្យបានត្រឹមត្រូវជាពិសេសគឺសំរាមផ្លាស្ទិកនេះឯងបាទដែលវាបង្កប៉ះពាល់ដល់បញ្ហាបរិស្ថានច្រើនហើយបន្តមកទៀតយើងនឹងនាំគ្នាចោលសំរាមផ្លាស្ទិកទៅក្នុងធុងសម្រាប់តែទទួលតែសំរាមផ្លាស្ទិកនេះឯងបាទសូមបញ្ជាក់ថាយោងតាមអនុក្រឹត្យលេខ113មាត្រាខ្សែ2បានចែងថាការបោះចោលសម្រាប់ប្រទេសផ្ដាស់នឹងត្រូវផាកពិន័យចាប់ពី 20,000 រៀលទៅដល់ 40,000 រៀលជាមួយនោះអាជ្ញាធរក៏ធ្វើស្លាកហាមបោះចោលសម្រាប់ឆ្លាក់លើថ្មម៉ាបនៅតាមបណ្ដោយឆ្នេរសមុទ្រដើម្បីដាស់តឿនដល់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរទាំងអស់ខណៈដែលការបោះចោលសម្រាប់ពីកានៅតែបន្តមាននៅតាមបណ្ដាឆ្នេរដូចជាកន្លែងផ្សេងទៀតដែរទោះបីជាមានធុងសម្រាប់ច្រើនហើយក្តីចា